ចាំញាតិគោរពជម្រាបសួរពុកម៉ែបងប្អូនអរលោកលោកស្រីជាទីគោរពជាទីមេត្រីនៅពេលនេះដែរខ្ញុំនឹងលើកយកអត្ថបទព័ត៌មានមួយចាំពីបងប្អូនស្រីតដាលេងទឹកជ្រោះពុកម៉ែបងប្អូនមិនគួរណាជួបរឿងបែបនេះសោះចាតែមុននឹងចូលអត្ថបទបងប្អូនស្រីចាក៏សូមពុកម៉ែបងប្អូនជួយចុចសັດក្រេតសញ្ញាកណ្ដឹងឡើងនឹងសែនដើម្បីទទួលបានព័ត៌មានថ្មីថ្មីវីដេអូស្ដែងតែម្ដងនារីវ័យក្មេងម្នាក់រអិលជើងធ្លាក់ទឹកជ្រោះ នៅរមណីយដ្ឋានទឹកធ្លាក់ថ្មដាតូចត្រូវទឹកហូរគួចទៅខាងក្រោមចាជ្រោះបណ្ដាលឲ្យខេត្តពោធិ៍សាត់នៅរសៀលថ្ងៃទី11នេះខែកក្កដាឆ្នាំ2020មាននារីម្នាក់បានរអិលជើងធ្លាក់ទឹកជ្រោះនៅរមណីយដ្ឋានទឹកធ្លាក់ថ្មដាតូចស្ថិតនៅភូមិឯកភាពឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់បណ្ដាលឲ្យបានបាត់បង់ជីវិតដោយសារតែកម្លាំងទឹកហូរចា ខ្លាំងពេកចាគួរអាណិតគាត់មែនតើពុកម៉ែបងប្អូនថ្ងៃនេះជាថ្ងៃសៅរ៍ចាទៅកំសាន្តបែរជាជួបទុកទៅវិញនារីរងគ្រោះត្រូវបានគេស្គាល់ឈ្មោះថានូរ៉ាណាត់អាយុ23ឆ្នាំរស់នៅភូមិប្រឡោកចាត្រឡោកត្បូងឃុំភ្នំលៀបស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យ បើយោងតាមបរិះម្នាក់ដែលបានឃើញហេតុការផ្ទាល់បានប្រាប់ថាពេលគាត់កំពុងតែអង្គុយហូបបាយស្រាប់តែដើរចាដើរលើកទឹកហូបចាដើរទៅយកទឹកហូបចាក៏គួចនារីម្នាក់ធ្វើឲ្យគាត់ធ្លាក់ទៅជួយចាហក់ទៅជួយចាពុកម៉ែបងប្អូនសំទោសធ្វើឲ្យគាត់ហក់ទៅជួយចាប់ដោយដៃម្ខាងចាប់ខ្សែពួរ នឹងដៃម្ខាងទៀតចាប់ជាប់ឲ្យនារីនោះប៉ុន្តែដោយសារតែទឹកហូរខ្លាំងពេកចាក៏របូតដៃនារីធ្លាក់ទៅខាងក្រោមជ្រោះបណ្ដាលឲ្យនាងស្លាប់តែម្ដងចាក៏អាណិតគាត់ណាស់បច្ចុប្បន្នសពត្រូវបានប្រគល់ជូនសាច់ញាតិចា ធ្វើបន់តាមប្រប្រៃណីចាអង្គុយហូបបាយធម្មតាទេពុកម៉ែបងប្អូនគ្រាន់តែឡើងយកទឹកហូបចាធ្វើឲ្យគាត់រអិលជើងមិនគួរណាទេប្រិមិត្តពុកម៉ែបងប្អូនគួរឲ្យអាណិតចាឃើញថាបរិះម្នាក់ក៏គាត់ជួយដែរតែជួយមិនទាន់ចាដោយរបូតដៃធ្លាក់ដល់ដែរពុកម៉ែបងប្អូនចាគួរតែប្រយ័ត្នផងចារដូវនេះគឺរដូវទឹកច្រើនចានេះខ្ញុំក៏ សូមចូលរួមរំលែកទុកដល់គ្រួសារនៃសពផងដែរចាហើយក៏សូមផ្ដាំទៅពុកម៉ែបងប្អូនផងដែរចារដូវវស្សាទឹកច្រើនណាស់គួរតែប្រយ័ត្នសម្រាប់ទៅលេងទឹកជ្រោះចាឃើញថាព័ត៌មានតកតងនឹងចានារីវ័យក្មេងម្នាក់ដែលបានរអិលជើងធ្លាក់ក្នុងទឹកនេះក៏មានតែប៉ុណ្្នឹងជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរកតាមដានរបស់ពុកម៉ែបងប្អូនផងដែរចាសូមអរគុណសូមជម្រាបលា